កីឡាករ Manuel ទទួលបានសញ្ជាតិខ្មែរហើយបានក្លាយទៅជាសមាជិកក្លឹបប្រដាល់គុនខ្មែរជើងឯកពិភពលោកទស្សនិកជនជាទីមេត្រីកីឡាករនីជេរីយ៉ាដែលមានឈ្មោះថា Emmanuel ដែលបានប្រើឈ្មោះនៅខ្មែរថាមនុស្សសិល្បៈទទួលបាននៅសញ្ជាតិខ្មែរហើយក៏បានក្លាយទៅជាសមាជិកក្លឹបប្រដាល់គុនខ្មែរជើងឯកពិភពលោករបស់លោកស្រីចន្ទថនផងដែរនេះបើយើងទៅតាមទំព័រ Facebook របស់លោកស្រីចន្ទថននៅព្រឹកថ្ងៃទី31នៃខែឧសភានេះលោកស្រីចន្ទថនបានដឹងថាថ្ងៃនេះក្លឹបទទួលបានសមាជិកថ្មីម្នាក់ទៀតហើយចូលក្លឹបគុនខ្មែរជើងឯកពិភពលោករបស់យើងគឺកីឡាករ Manuel ដែលដំណឹងល្អមួយទៀតគឺគាត់ទទួលបានសញ្ជាតិខ្មែរហើយបងប្អូនជាមួយគ្នានេះដែរលោកក៏ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតអស់ពីដួងចិត្តជូនចំពោះសម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលតែងតែជួយកីឡាករគុនខ្មែរនិងកីឡាផ្សេងៗទៀតទើបយើងមានថ្ងៃនេះលោកបានបញ្ជាក់ថាដោយមានការចូលរួមលើកស្ទួយគាំទ្រពីសំណាក់អ្នកគាំទ្រទាំងអស់គ្នាខ្ញុំនឹងប្រឹងប្រែងបន្តទៀតដើម្បីឲ្យគុនខ្មែរកាន់តែល្បីសរសើរលើឆាកអន្តរជាតិខ្មែរស្រឡាញ់ខ្មែរខ្មែរគាំទ្រខ្មែរខ្មែរលើកស្ទួយខ្មែរខ្មែរអាចធ្វើបានជាមួយនឹងការទទួលបាននៅសញ្ជាតិខ្មែរនេះកីឡាករ Manuel បានសរសេរនៅក្នុងទំព័រ Facebook ជាផ្លូវការរបស់ខ្លួនថាមនុស្សមួយចំនួនបានបង្រៀនខ្ញុំពីបច្ចេកទេសផ្សេងៗដែលរួមជាមួយចំណេះដឹងផ្ទាល់ខ្លួនរបស់ខ្ញុំរីឯមនុស្សមួយចំនួនទៀតបានជំរុញឲ្យខ្ញុំឈរឡើងដោយទំនុកចិត្តនិងការលើកទឹកចិត្តផ្ទាល់ខ្លួនរបស់ខ្ញុំជាមួយគ្នានេះដែរកីឡាករ Manuel ក៏បានថ្លែងអំណរគុណទៅដល់ប្រជាពលរដ្ឋកម្ពុជានិងសូមថ្លែងអំណរគុណចំពោះសម្ដេចនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានផ្ដល់ឲ្យលោកនៅសញ្ជាតិខ្មែរទស្សនិកជនជាទីមេត្រីគិតមកដល់ពេលនេះក្លឹបគុនខ្មែរជើងឯកពិភពលោកមានសមាជិកច្រើនរូបហើយគ្រោងនឹងបញ្ជូនទៅប្រកួតនៅលើឆាកអន្តរជាតិនាពេលឆាប់ៗខាងមុខនេះ